មេត្រទាសកជនជាទីគោរពដោយឡែកនៅថ្ងៃទី17ខែមីនាឆ្នាំ2023នេះសាលារាជធានីភ្នំពេញបានចេញសេចក្តីជូនដំណឹងអំពីការបញ្ជាចរាចរណ៍នៅក្នុងអុំឡុងពេសាំងសង់ស្ពីតអាកាសព្រះមនីវង្សដើម្បីបញ្ជានឹងការកោសស្ទះនៅក្នុងអុំឡុងពេនៃតំបតាកាសាំងសង់ស្ពីតអាកាសព្រះមនីវង្ស ក្រ ாய் ពិបានប្រជុំពិភាក្សារកដំណះស្រាយការកក់ស្ទះចរាចរណ៍កាលពីថ្ងៃទី1ខែមីនាឆ្នាំ2023នៅបរិវេណការដ្ឋឋានសាំងសុងស្ពីនអាកាសព្រះមនីវងរួចមករដ្ឋបាលរាជធានីភ្នំពេញបានដោះស្រាយនិងសម្រួលការកក់ស្ទះចរាចរណ៍បានមួយចំនួនធំទន្ទឹមនោះរដ្ឋបាលរាជធានីភ្នំពេញសង្កេតឃើញថានៅពេលខ្លះ មានការកកស្ទះចរាចរណ៍កើតឡើងខ្លះទៀតដូចនេះដើម្បីសម្រួលដល់ការធ្វើចរាចរឲ្យបានល្អប្រសើររដ្ឋបាលរាជធានីភ្នំពេញសូមធ្វើការណែនាំដូចខាងក្រោម1 ការធ្វើដំណើរចូលរាជធានីភ្នំពេញចំពោះរថយន្តធុនធ្ងន់រថយន្តកុងតឺន័ររថយន្តធុនធំត្រូវបងវាយទៅតាមផ្លូវไท ger ឆ្លងស្ពានព្រែកសំរោងចូលរាជធានីភ្នំពេញតាមពេលវេលានិងម៉ោងកំណត់របស់រដ្ឋបាលរាជធានីភ្នំពេញដោយមិនអនុញ្ញាតឲ្យឆ្លងកាត់តាមស្ពានព្រះវិណីវងឡាយចំពោះបងប្អូនប្រជាពលរដ្ឋដែលធ្វើដំណើរចូលរាជធានីភ្នំពេញតាមផ្លូវជាតិលេខ1ឆ្លុះទៅមូលដ្ឋានខណ្ឌដង្កោខណ្ឌមានជ័យខណ្ឌពោសែនជ័យខណ្ឌជ្រោយចង្វារខណ្ឌ សីកៅសុមេតាយុកយលអច្ចេសរៃដែលត្រូវបងវាយទៅតាមផ្លូវ타이거តាមស្ពានព្រែកសំរោងជូរីធិនីភ្នំពេញឬតាមសឡាងចំឡងកោះណូរីដែលចូលតាមផ្លូវទលមុខវត្តនិរោធនិងផ្លូវស្ថានីយ៍ទូរទស្សន៍បាយ័នបន្តដំណើរទៅកុលដៅចំពោះបងប្អូនប្រជាពលរដ្ឋដែលធ្វើដំណើរជូរីធិនីភ្នំពេញតាមផ្លូវជាតិលេខ2ឆ្លុះទៅមូលដ្ឋានខណ្ឌទួលគោកខណ្ឌ7មិក្រាខណ្ឌចំការមនសុមេតាយុកយលអច្ចេសរៃដែលត្រូវបងវាយទឹ តាមមហាវិថីនអកញាមហាភក្តីសបរសភូគាធប្តីហ៊ុននាងផ្លូវ30ម៉ែត្រនិងមហាវិថីសម្តេចដេជហ៊ុនសែនផ្លូវ60ម៉ែត្របត់តាមផ្លូវផ្សារជីបម៉ុងចេញតាមផ្លូវលេខ217ធ្វើដំណើរសំដៅទៅកុលដៅ2ការធ្វើដំណើរចេញពីរាជធានីភ្នំពេញចំពោះបងប្អូនប្រជាពលរដ្ឋដែលធ្វើដំណើរចេញពីរាជធានីភ្នំពេញឆ្ពោះទៅកុលដៅផ្លូវជាតិលេខ2ទៅខេត្តកណ្ដាលឬមូលដ្ឋានខណ្ឌមានជ័យនិងខណ្ឌដង្កោ ហើយដែលកំពុងធ្វើដំណើរតាមមហាវិថីព្រះមនីវងសោមេតាយកយល់អតិស័យដែលត្រូវបងវាយទៅតាមផ្លូវលេខ488ឆ្លុះទៅរងវងមូលផ្សាដើមថ្កូវឆ្លុះទៅផ្លូវលេខ271សំដៅផ្លូវលេខ371ឬតាមផ្លូវផ្សាជីបម៉ងចេញតាមមហាវិថីសម្តេចតេជោហ៊ុនសែនផ្លូវ60ម៉ែត្រនិងតាមមហាវិថីអ្នកអុកញ៉ាមហាភក្តីសបរោះភូគាធិប្តីហ៊ុននាង ផ្លូវ30ម៉ែត្រឆ្លុះទៅគោលដៅរបស់ខ្លួនចំពោះបងប្អូនប្រជាពលរដ្ឋដែលធ្វើដំណើរចេញពីរាជធានីភ្នំពេញឆ្លុះទៅគោលដៅផ្លូវជាតិលេខ1ក្នុងមូលដ្ឋានខណ្ឌច្បារអំពៅឬទៅខេត្តកណ្ដាលសោមេតាយុគយលអធិស្ស្រ័យត្រូវធ្វើដំណើរតាមមហាវិថីព្រះនរោដមឡើងស្ពានអាកាសក្បាលធ្នល់បត់ត្រឡប់ក្រោយរួចឆ្លងស្ពានព្រះមនីវងឬធ្វើដំណើរតាមសាឡាងចំឡងពីកោះពេជ្រ ទៅកោះណូរៀតែម្ដងពីសាឡាងចំឡងសន្តាកាសុកខារ៉េស៊ីដងភ្នំពេញទៅកោះណូរៀនៅពេលដែលសាឡាងចំឡងនេះដាក់ឲ្យដំណើរការសាក់ឡបងដើម្បីធ្វើដំណើរទៅកុលដៅ3មន្ទីរសាធារណការនិងដឹកជញ្ជូនរដ្ឋាភិបាលភ្នំពេញត្រូវពិនិត្យលទ្ធភាពក្នុងការពង្រីកទ្រុងផ្លូវឲ្យធំជាបណ្ដោះអាសន្នពេលសំណងស្ពានអាកាសនេះត្រូវបានបញ្ចប់ត្រូវរៀបចំឲ្យមកដូចស្ថានភាពដើមវិញ